ក្រោយពីសម្រេចការសង្គ្រាមលើស្ដេចកនបានហើយព្រះអង្គទ្រង់គង់នៅបន្ទាយជ័យខេត្តពោធិ៍សាត់ដដែលប៉ុន្តែមិនយូរប៉ុន្មានគឺដល់ឆ្នាំ1៥៧ព្រះអង្គទ្រង់ចេញបញ្ជាឲ្យមន្ត្រីជំនាញរបស់ព្រះអង្គមួយចំនួនមានឧកញ៉ាពិភាក្សារាឧកញ៉ារក្សាអិសរោជីមេការឧកញ៉ាពិភាក្សាទិព្រាជឧកញ៉ាស្រីសុមេតរាជាធិបតីបែនក្រមសូរ្យោដី រៀបចំកសាងព្រះរាជវាំងក្រុងលង្វែកជាទីដែលព្រះអង្គយល់ថាមានជ័យភូមិល្អព្រោះជាចំណុចយុទ្ធសាស្ត្រមួយស្រួលការពារខ្លួនត្បិតនៅជិតនោះមានព្រៃមានទន្លេនិងមានបឹងទៀតផងរាជធានីថ្មីនេះត្រូវសាងឡើងដោយមាត់ចោតអស់រយៈពេល3ឆ្នាំដែលមានរាងបួនជ្រុងទ្រវែងទទឹងប្រវែង2គីឡូម៉ែត្របណ្ដោយជិត3គីឡូម៉ែត្រមានលើកជាទំនប់ច្រកដាធ្វើជាបន្ទាយកម្ពស់12ហត្ថក្នុងលើ10ហត្ថជើងទី22ហត្ថពោះជា3ជ្រុងខាងមុខមានព្រៃបឹងនិងទន្លេមានគូទឹកនិងដាំឫស្សីយ៉ាងក្រាស់ជារបងកម្រាស់ជាង100ម៉ែត្រព័ទ្ធជុំវិញមានទ្វារធំ8ដែលមានសើនគឺលើកជាដីទួលខ្ពស់កម្ពស់23ហត្ថសម្រាប់ដាក់កំភ្លើងធំគ្រប់ទ្វារទាំង8 ហើយនៅទិសទាំង4មានសើនកម្ពស់23.5ហត្ថសម្រាប់ដាក់កំភ្លើងធំដូចគ្នាដែរនៅក្នុងក្រុងថ្មីដែលជាបន្ទាយដ៏រឹងមាំនេះមានសាងរោងដំរីបន្ទាយសេះបន្ទាយទាហានកំភ្លើងធំតូចទាហានថ្មើរជើងនិងជើងទឹកព្រមទាំងឃ្លាំងអាវុធយុទ្ធភ័ណ្ឌនិងស្បៀងអាហារសពបែបយ៉ាងនៅកណ្ដាលក្រុងថ្មីនេះមានសាងព្រះរាជវាំងដែលមានកំផែងច្រើនជាន់មានប្រាសាទមានព្រះរាជមន្ទីរតូចធំ សត្វមានចម្លាក់រចនាបិទមាសអភិសិញ្ញអើមានស្រះនិងសួនច្បារដ៏ប្រណិតទៀតផងនៅខាងទិសឦសាននៃព្រះរាជវាំងនេះព្រះរាជាទ្រង់ឲ្យតាំងឃ្លាំងមឿងគឺអ្នកតាចាស់ស្រុកជាម្ចាស់ទឹកម្ចាស់ដីនៅទីនោះផងថ្ងៃក្រោយមកទៀតព្រះអង្គទ្រង់សាងវត្តត្រឡែងកែងនៅក្នុងបន្ទាយលង្វែកនេះទៀតដែលតាមជំនឿបន្តគ្នាមកថាជាវត្តដ៏ពូកែស័ក្តិសិទ្ធដែលមានព្រះពុទ្ធរូបបួនអង្គទ្រង់ឈរកំពស់ដល់18ហត្ថ ព្រះភ័ក្ត្របែរទៅទិសធំទាំង4អាចព្រះពុទ្ធិឬព្រះប្រះគឺក្នុងទល់គ្នាព្រះបាទទាំង8នៃព្រះពុទ្ធរូបទាំង4អង្គនេះដែលមានប្រវែង1មួយ1.4ម៉ែត្រ40ត្រូវបានសាងឡើងដោយបានមកពីផ្ទាំងថ្ម1ផ្ទាំងធំកម្រាស់2ហត្ថទំហំ5.4ជ្រុងដែលតាមការនិយាយតៗគ្នាមកថាថ្មនេះគឺលើបង្គីបមេឈើទៀលធំអស់ចាមួយដើមតាំងពីបរមបុរាណព្រេងនេះមកនៅភូមិឈើទៀលប្រអោប ជាព្រំខេតសំរងទងនឹងខេតលង្វែកនេះដែលព្រះអង្គចានរាជាទ្រង់បានទតឃើញផ្ទាល់ព្រះអង្គឯតួអង្គព្រះពុទ្ធបដិមាករទាំង4ព្រះអង្គបានមកពីដើមឈើទៀលដែលមានផ្ទាំងថ្មទើលើមែកឈើហើយដែលតាមបណ្ដាំអ្នកកាន់សិលឬបងបត់ឈ្មោះពញាដែកបានទូលព្រះអង្គថាជារបស់វិសេសនោះរាជធានីលង្វែកគឺជាបន្ទាយដ៏រឹងមាំ នឹងជាឃ្លាំងវប្បធម៌ដ៏រុងរឿងបំផុតនាសម័យក្រោយអង្គររបស់ប្រទេសកម្ពុជាឯកសារខ្លះបញ្ជាក់ថានៅកណ្ដាលរាជធានីនេះគេបានសាងបដិមាព្រះគណនេះដ៏ធំគឺខ្លួនមនុស្សក្បាលដំរីដែលជាអតិទេពតំណាងខាងអសរសាស្ត្រនិងវិទ្យាសាស្ត្រទុកជាអ្នកតារក្សាក្រុងម្យ៉ាងទៀតមានការនិយាយតៗគ្នាថានៅក្នុងបន្ទាយលង្វែកនេះគេបានតម្កល់បដិមាព្រះគូមួយអង្គនិងព្រះកែវមួយអង្គដែលជាបងប្អូនបង្កើត ហើយដែលអ្នកស្រុកតែងតែគោរពបូជាដោយចាត់ទុកថាជាវត្ថុស័ក្តិសិទ្ធិរបស់ជាតិខ្លួនថែមទៀតផងម្យ៉ាងទៀតគេក៏ជឿដែរថាគម្ពីរក្បួនច្បាប់ដែលសំខាន់បំផុតរបស់ជាតិត្រូវគេយកមករក្សាទុកក្នុងពោះព្រះគោនោះឯងនៅឆ្នាំ1៦៩ក្រោយពីបានសាងបន្ទាយលង្វែកព្រះរាជវាំងរាជដំណាក់ទូចធំចាប់សពគ្រប់ហើយព្រះបាទខិតតិយាមហាចន្ទរាជាទ្រង់យាងចេញពីបន្ទាយខេត្តពោធិ៍សាត់ មកគង់នៅរាជធានីថ្មីគឺបន្ទាយលង្វែកនេះរហូតដល់ទីបញ្ចប់នៃព្រះជន្មាយុរបស់ព្រះអង្គក្នុងឆ្នាំ1566នៃគ្រិស្តសករាជ